សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel កៅគីដេកុំភ្លេចជួយ Like Subscribers ផងណាថ្ងៃនេះ admin យករឿងថ្មីមកសម្រាយទៀតហើយបាទមួយសប្តាហ៍មុនថ្ងៃវេលាមកននខ្ញុំសិនយូបានលុបផ្ទះដែលខ្ញុំទិញដោយខ្លួនឯងហើយបានចាប់ផ្ដើមផែនការធ្វើដំណើរដោយរថយន្ត RV រយៈពេលកំណត់ឆ្នាំដើម្បីគេចវេះពីកាយយាយីរបស់ម្ដាយបង្កើតដែលខ្ញុំមិនបានជួបជាមួយឆ្នាំ នាងបានទាមទារយកផ្ទះនោះសម្រាប់អូនប្រុសរបស់ខ្ញុំរហូតដល់ហ៊ានទៅបង្កភាពវឹកវរដល់កន្លែងធ្វើការខ្ញុំរហូតខ្ញុំបាត់បង់ការងារខ្ញុំមិនចង់ជាប់ជំពាក់នឹងនាងទៀតឡើយទើបសម្រេចចិត្តចាក់ចេញពីទីក្រុងដែលមមាញឹកនោះនៅតាមផ្លូវល្បឿនលឿនឆ្ពោះទៅភាគខាងត្បូងភ្លៀងបានចាប់ផ្ដើមធ្លាក់ខ្លាំងមិនធ្លាប់មានខ្ញុំបានឈប់នៅចំណតសេវាកម្មមួយហើយបានទិញគ្រឿងបរិក្ខារជាច្រើនរួមមានឆ្នាំងស៊ុបក្តៅដោយខ្លួនឯង self heating hot pot និងអាហារផ្សេងៗទៀត នៅពេលយប់ជ្រៅខ្ញុំបានភ្ញាក់ពីដំណេកហើយឃើញកាយព្យាករណ៍អាកាសធាតុបានផ្លាស់ប្ដូរទៅជាភ្លៀងធ្លាក់ខ្លាំងបំផុតពេញប៉ុន្មានថ្ងៃខាងមុខដែលធ្វើឲ្យខ្ញុំនឹកឃើញដល់គ្រោះទឹកជំនន់កាលពីឆ្នាំមុននិងមានអារម្មណ៍មិនល្អពេលកំពុងបើកបរខ្ញុំបានទទួលទូរស័ព្ទពីអតីតមិត្តរួមថ្នាក់ឈ្មោះវៃយីស៊ីងដែលមានឪពុកម្ដាយជាអិសរាជជនជាន់ខ្ពស់គេបានដាស់តឿនខ្ញុំយ៉ាងម៉ឺងម៉ាត់ឲ្យស្តុកទុកសម្ភារៈឲ្យបានច្រើនហើយកុំចេញក្រៅដោយប្រាប់ថានឹងមានរឿងធំកើតឡើងហើយរឿងនេះនៅជាសម្ងាត់នៅឡើយ ខ្ញុំដឹងថាបើគេដាស់តឿនដល់កម្រិតនេះខ្ញុំពិតជាត្រូវស្តុកទុករបស់របរឲ្យបានច្រើនបំផុតព្រោះរថយន្ត RV របស់ខ្ញុំមិនអាចផ្ទុករបស់បានគ្រប់គ្រាន់សម្រាប់វិបត្តិធំបានទេក្រោយទូរស័ព្ទត្រូវបានកាត់ផ្តាច់ភ្លាមខ្ញុំក៏សម្រេចចិត្តបើករថយន្តទៅកាន់ទីក្រុងធំដែលនៅជិតបំផុត ខ្ញុំបានទៅដល់ទីក្រុងទាំងយប់ហើយបានចូលទៅផ្សារទំនើបដល់ជិតម៉ោងបិទខ្ញុំបានជួបអ្នកគ្រប់គ្រងហើយបានស្នើសុំទិញសម្ភារៈដូចជា អង្ករម្សៅប្រេងគ្រាប់ធញ្ញជាតិបន្លែផ្លែឈើឧបករណ៍បោះជំរំនិងរបស់របរផ្សេងៗទៀតសរុបសម្រាប់រយៈពេលកន្លះឆ្នាំដោយឲ្យពួកគេជួយលើកដាក់លើរថយន្ត RV របស់ខ្ញុំអ្នកគ្រប់គ្រងបានយល់ព្រមយ៉ាងរហ័សក្រោយដាក់អីវ៉ាន់រួចរាល់ខ្ញុំបានទៅញ៉ាំស៊ុបក្តៅនៅភោជនីយដ្ឋានក្បែរនោះហើយបានទទួលសារប្តឹងពីម្ដាយខ្ញុំដែលខ្ញុំមើលរួចក៏លុបចោលដោយមិនឆ្លើយតបខ្ញុំដឹងថាទំនាក់ទំនងឈាមរវាងខ្ញុំនិងគាត់មិនសំខាន់អ្វីឡើយក្រោយញ៉ាំបាយឆែតខ្ញុំបានដើរចេញពីហាងហើយរៀបនឹងទៅទិញថ្នាំរំលាយអាហារតែខ្ញុំបែរជាបានឃើញមនុស្សស្រែកលោឡាស្ទើរទៅថាមនុស្សម្នាក់ទៀតនៅក្នុងភ្លៀងពីចម្ងាយខ្ញុំគ្រាន់តែគិតថាជាបាតុភូតពុលប្រសិទ្ធប៉ុណ្ណោះហើយក៏ប្រញាប់ដើរទៅរកឱសថដ្ឋានពេលត្រឡប់ចូលផ្លូវលើកបឿនលឿនម្ដងទៀតខ្ញុំឃើញរថយន្តចេញពីទីក្រុងតម្រង់ជួរយ៉ាងវែងព្រោះអាជ្ញាធរទើបតែប្រកាសអនុវត្តការបិទខ្ទប់តំបន់ខ្ញុំមានសំណាងដែលបានចេញពីតំបន់បិទខ្ទប់ទាន់ពេលខ្ញុំនៅតែបន្តជន់ហ្គេបង្កើនល្បឿន នៅមិនឆ្ងាយពីមុខខ្ញុំឡានមួយបានបាត់បង់ការគ្រប់គ្រងហើយបុករបងការពារបណ្ដាលឲ្យមានរថយន្តបុកបន្តកន្ទុយគ្នាជាច្រើនខ្ញុំបានបន្ថយល្បឿនយឺតយឺតឆ្លងកាត់ហើយបានងាកមើលដល់សភាពយតិក្នុងមួយវិនាទីនោះខ្ញុំបានឃើញស្ត្រីម្នាក់ដែលអង្គុយកៅអីខាងមុខកំពុងខំក្បាលញាក់បើកបរខ្ញុំព្រឺសម្បុរខ្ញាកហើយដឹងភ្លាមថានេះមិនមែនជាការពុលផ្សិតទេ តែជាការផ្ទុះឡើងនៃខ្មោចឆៅ ខ្ញុំបានព្យាយាមតែទៅវៃយីស៊ីងតែមិនចូលខ្ញុំក៏បានបើកមើលបណ្ដាញក្រៅស្រុកហើយឃើញវីដេអូខ្មោចឆៅពេញទូទាំងបណ្ដាញសង្គមខ្ញុំដឹងថាខ្ញុំមិនអាចទុកឲ្យខ្លួនឯងនៅដាច់ដោយឡែកជាមួយមនុស្សចម្លែកបានទេព្រោះខ្ញុំមានធនធានរស់រានមានជីវិតគ្រប់គ្រាន់នៅក្នុងរថយន្តហើយខ្ញុំមិនចង់ប្រឈមមុខនឹងសភាវៈអាក្រក់របស់មនុស្សខ្ញុំបានបើកបរផងរករកផែនទីផងដើម្បីរកកន្លែងជ្រកថ្មី ពេលមនុស្សភាគច្រើនបើកតាមផ្លូវធំខ្ញុំក៏សម្រេចចិត្តបើកចូលទៅផ្លូវភួកតូចមួយ ដែលត្រូវបានគេបកបងចោលទោះបីជាប្រពន្ធរុករកប្រាប់ឲ្យខ្ញុំបុតត្រឡប់ទៅវិញហើយគ្មានផ្លូវភ្លឺបំភ្លឺក៏ដោយក៏ខ្ញុំនៅតែបន្តទៅមុខខ្ញុំដឹងថានៅខាងមុខគឺជាតំបន់អភិរក្សដែលធ្លាប់ជាកន្លែងបរបាញ់ហើយខ្ញុំត្រូវតែទៅដល់ទីនោះមុនពេលប្រេងរថយន្តអស់ខ្ញុំបានបើករថយន្តដោយមិនស្ទាក់ស្ទើរជាន់កាត់ស្មៅឆ្ពោះទៅកាន់ព្រៃងងឹត រថយន្តបានអស់ប្រេងមួយដំណាក់ចុងក្រោយ នៅពេលខ្ញុំទៅដល់កែមព្រៃក្រាស់បំផុតខ្ញុំបានគ្របក្រណាត់ការពារទឹកភ្លៀងពីលើរថយន្តទាំងមូលដើម្បីបិទបាំងហើយបានចូលទៅក្នុងរថយន្តខ្ញុំបានដឹងថាទោះបីជាគ្មានប្រេងក៏ដោយក៏ប្រព័ន្ធអគ្គិសនីសម្រាប់ជីវភាពរស់នៅខាងក្នុងរថយន្តអាចសាកថ្មដោយថាមពលព្រះអាទិត្យដោយឯករាជ្យខ្ញុំងូតទឹកក្តៅញ៉ាំថ្នាំការពារផ្ដាសាយហើយក៏ដេកលក់យ៉ាងស្កប់ស្កល់។